យ៉ាងក៏ត្រូវបានផ្ដោផ្លាំងព្រោះមានរូបស្រងនោះលងចូលស្អំបែដងបងឲ្យធូរស្រាអូនព្យាបាលឲ្យរូបបងជាងចេញផុនពីទុក្ខខ្លោចសាអោជីវៈអូនគុំត្រូវណាឆ្ងាយពីបងសន្យានឹងបងថាយើងនឹងកាន់ដៃគ្នារហូតទៅមុខសន្យាថាយើងបងបងគ្នាទូមានទុកសង្យាងណាក៏បែរស្មងចាំស្នាយស្នោសុខជីវាគ្រប់ជាតិណាណាសូមរួមរស់នឹងជីវាទៅតាមពាក្យសន្យាស្នាគ្រប់យ៉ាងក៏ត្រូវបានផ្ដោផ្លាំងព្រោះមានរូបស្រងនោះលងចូលស្អំបែដងបងឲ្យធូរស្រាអូនព្យាបាលឲ្យរូបបងជាងចេញផុនពីទុក្ខខ្លោចសាអោជីវៈអូនគុំត្រូវណាឆ្ងាយពីបងសន្យានឹងបងថាយើងនឹងកាន់ដៃគ្នារហូតទៅមុខសន្យាថាយើងបងបងគ្នាទូមានគុសានយ៉ាងណាក៏បេះដូងមួយនេះស្មងចាំស្នេហ៍ស្មោះស្រង់ជីវាគ្រប់ជាតិណាណាសូមរួមរស់នឹងជីវាត្រូវតាមពាក្យសន្យាស្នាអ្នករាមានមីរុជាតិកូរ៉េរសជាតិពេញនិយមគុណភាពលេខ1ពីប្រទេសកូរ៉េបាកា Sugar Free អ្នកមានជំនឿទឹកនោមផ្អែមក៏អាចពើកម្លាំងបានបាកាលើសពីភេសជ្ជៈពើកម្លាំង DP ក្តៅរសជាតិថ្មីកាន់តែពិសេស DP ថ្មីអាចកម្បាំងនៃភាពរីករាយដេកដូជួយបាកាអភិវឌ្ឍពេញលេញរបស់កូនអ្នកពុកម៉ែក៏តែមើលមនុស្សម្នានៅក្នុងភូមិនេះអ្នកណាអ្នកណាក៏ចង់ធ្វើជាកូនប្រសារបស់លោកពុកមេស្រុកដែរក៏ព្រោះតែគេគិតថាលោកពុកមេស្រុកនេះគឺជាអ្នកមាននោះអីនៅពេលដែលខ្ញុំរៀបការជាមួយនឹងបងសទ្ធិនក្រៅអំពីថ្លៃទឹកដោះដែលពុកហើយនឹងម៉ែបានមកគាត់នោះតែគាត់មានបានចិត្តរបស់ស្អីខ្លះមកឲ្យខ្ញុំទេសំបីតែរតេះគោមួយក៏គ្មានផងតែបំផុតពួកគាត់ទាំងពីរអ្នកនេះចង់មកចាប់ខ្ញុំថាជាចោរលួចខ្សែកទៀនលែងលះគ្នាទៅក៏បានដែរខ្ញុំយកប្រមណាពងអឺណែមិនបានទេពួកមិនអនុញ្ញាតឲ្យកូនមានឈ្មោះថាជាស្រីមីម៉ាយនោះទេដឹងដែរអត់ថាមនុស្សស្រីដែលមីម៉ាយគឺចំណាយមុតអ្នកដទៃណា
ម្នេះម្នេះម៉ែសួរឯងតាមត្រង់ណាតើឯងច្បាស់ហើយហ៎ថាខ្សែកមួយខ្សែនោះវាបាន់បាត់ដែរឯងមិនបានដឹងនោះអឺគឺម៉ែខ្ញុំមិនដឹងប៉ុន្មានណាម៉ែខ្ញុំគ្រាន់តែដឹងថាខ្សែកមួយខ្សែនោះមានតម្លៃខ្លាំងណាស់មកទេប្រហែលជាប្រហែលជាព្រលឹងខ្មោចនាងសេរីយ៉ាវាជាអ្នកលួចណាម៉ែហើយឋានៈគ្រួសាររបស់យើងក៏ប៉ុណ្្នឹងដែរនេះម៉ែដូចជាខឹងនឹងអ្នកដឡងខ្លាំងណាស់ត្រឹមតែខ្សែកមួយខ្សែសោះស្មានថាគាត់នឹងភ្លេចបាត់ទៅហើយតាគាត់នៅតែលើកយកមកនិយាយទៀតមកសំលៀកបំពាក់នេះលោកម៉ាខ្ញុំអង្គុយត្រង់នេះក៏បានដែរឆាប់ចូលមកលោកផូរីលោកឆាប់ចូលមកលោកផូរីអាលីលទៅទឹកអស់ហើយណាខាញ់ទេលោកផូរីលោកទៅទឹកអស់ហើយណាយើងមិនរាំងទេនោះលោកភូរីសម្រាប់នៅខាងក្នុងតែម្ដងទេណាលោកភូរីខ្ញុំរៀបចំកន្លែងរួចអស់ហើយលោកសម្រាប់ទៅនឹងអង្គុយដល់ណាទីម្ដីទីសេរីយ៉ាសម្រាប់មុនចុះចាំពេលដែលភៀងរាំងចាំខ្ញុំទៅសម្រាប់នៅខាងក្រៅវិញក៏បានដែរតែជប់ជ្រៅហើយណាចាំបើសិនជាភ្លៀងមិនរាំងនោះបាទម្ដីទីខ្ញុំអង្គុយនៅកន្លែងនេះក៏បានThank you.
បែដូមដែលត្រូវឈឺខ្លោចផ្សាព្រងត្រូវគេក្បត់ស្នេហាក្បន់ពីងសញ្ជាកុនលងអនុសាទៀងបនណាបនសល់ទាំងតែភាពឈឺចាំសឹងមិនចង់ជួបទៀតនឹងរឿងស្នេហាគ្រប់យ៉ាងក៏ត្រូវបានផ្ដោផ្លឹងព្រោះមានរូបស្រងនួនល្អងចូលស្អំបែដងបងឲ្យធូរស្រាអូនព្យាបាលឲ្យរូបបងជាងចេញផុតពីទុក្ខខ្លោចផ្សាអោជីវៈអូនគុំទៅណាឆ្ងាយពីបងសន្យានឹងបងថាយើងនឹងកាន់ដៃគ្នារហូតទៅមុខសន្យាថាយើងបងបងគ្នាទូមានទុកសាន់យ៉ាងណាក៏បែដូចមួយនេះស្មឹងចាំស្នេហ៍សោះសោះជីវ៉ាគ្រប់ជាតិណាណាសូមរួមរស់នឹងជីវ៉ាតាមពាក្យសន្យាស្នេរូបយ៉ាងក៏ត្រូវបានផ្ដោផ្លឹងព្រោះមានរូបស្រងនោះល្អងចូលស្អំបែដងបងឲ្យធូរស្រាអូនព្យាបាលឲ្យរូបបងជាងចេញផុតពីទុក្ខខ្លោចផ្សាអោជីវ៉ាអូនគុំទៅណាឆ្ងាយពីបងសន្យានឹងបងថាយើងកាន់ដៃគ្នារហូតទៅមុខសន្យាថាបងបងគ្នាគង់មានគុណសម្បត្តិយ៉ាងណាក៏បែដូចមួយនេះស្មឹងចាំស្នេហ៍ស្មោះបារម្ភល្អសម្រាប់ខ្ញុំចាស់ហេតុអីបានជាខ្ញុំមិនស្គាល់លោកភូរីកាលពីដំបូងទេមកទល់នឹងពេលនេះលោកភូរីទទួលជោគខ្ញុំមិនបានទេរឿងតែចមិចទេប៉ិតមែនហើយរឿងអកបាំងរបស់ខ្ញុំខ្ញុំនិយាយប្រាប់លោកភូរីអស់ហើយលោកភូរីប្រហែលជាទទួលយកខ្ញុំមិនបានទេជាបាលអោយរូបបងជាងចេញផុតពីទុក្ខខ្លោចផ្សាអោជីវ៉ាអូនគុំទៅណាឆ្ងាយពីបងសន្យានឹងបងថាយើងនឹងកាន់ដៃគ្នារហូតទៅមុខសន្យាថាយើងបងបងគ្នាទូមានទុកសាន់យ៉ាងណាក៏បែដូចមួយនេះស្មឹងចាំស្នេហ៍សោះសោះជីវ៉ាគ្រប់ជាតិណាណាសូមរួមរស់នឹងជីវ៉ាទៅតាមពាក្យសន្យាស្នេហ៍
្រប់យ៉ាងក៏ត្រូវបានផ្ដោផ្លាំងមនុស្សស្រីល្អសម្រាប់ខ្ញុំចុះហាត់អីបានជាខ្ញុំអត់បានជួបសេរីយ៉ាតាំងពីដំបូងមកក៏ព្រោះតាធារិកាខ្ញុំបានស្បត់ថាខ្ញុំមិនស្រឡាញ់ស្រីណាផ្សេងទៀតទេក្នុងចិត្តនេះឬមួយក៏ខ្ញុំត្រូវរស់នៅម្នាក់ឯងបែបនេះជារៀងរហូតទៅអូនគុំទៅណាឆ្ងាយពីបងសន្យានឹងបងថាយើងនឹងកាន់ដៃគ្នារហូតទៅមុខសន្យាថាយើងបងបងគ្នាទោះមានគូសាំងយ៉ាងណាក៏បេះដូងមួយនេះស្មានចាំស្នេហ៍ស្មោះស្រង់ជីវ៉ាគ្រប់ជាតិណាណាបានមកយកទៀតហើយខ្ញុំឥឡូវនេះគេថាចង់រត់ចេញពីផ្ទះលោកពូអ្នកមីងដែរតែមិនដឹងត្រូវទៅណាហើយបើសិនជាថ្ងៃណាមួយនោះខ្ញុំនៅតទៅទៀតណាមីងគាត់ប្រកាសជាប្រាប់ខ្ញុំនឹងទៅជួយឲ្យទៅសែនភ្នោបងសេរីយ៉ាទៀតហើយអើយនឹកចិត្តទៅដល់រឿងនេះគឺខ្ញុំខ្លាចបងសេរីយ៉ាខ្លាំងណាស់នេះយើងស្មាត់តែខ្មៅតែនេះអូយស្អុយខ្លាំងណាស់ខ្មៅបាក់ពីណាគឺខ្ញុំនឹងណាបំបីអើហើយចុះឯងនេះមិនកដាមកអត់លឺសើសម្រាប់ជើងអីសោះអញ្ចឹងហាក់កជួយអូយស្អុយណាស់លោកឯងលោកអូយអូយអាបំបីអានេះបំបីឯងថ្ងៃនេះអត់ទៅណាទេអេបំបីបំបីអាបើបំបីឯងចង់ទៅណាប្រាប់ខ្ញុំមកណាចាំខ្ញុំឲ្យប្រាប់ថែមអាគឺថ្ងៃនេះយើងអត់មានទៅណាផងគ្រាន់តែទៅផ្សារហើយយើងត្រឡប់មកផ្ទះវិញហើយអើយបងប៉ុយនេះខ្ញុំលើគេថានៅវត្តរបស់យើងណាគឺមានបន់បញ្ចុះសីមាតែបើសិនជាបងប៉ុយចង់ទៅនោះបងប៉ុយអាចទៅជាមួយពុកហើយនឹងម៉ែបានទុកឲ្យការងារផ្ទះអស់នេះខ្ញុំមកជាអ្នករាប់រងបោះជូនខ្លួនឯងក៏បានដែរណាបងប៉ុយអេមិនដែលចិត្តល្អដូចថ្ងៃនេះទេអើមានរឿងអីតើបានជាបណ្ដឹងយើងនេះឲ្យទៅវត្តជាមួយនឹងពូហើយនឹងមីងនោះហ៎មានរឿងអីហ្មងអូយអត់ទេអត់មានអីទេណាបងប៉ុយគឺចង់ឲ្យបងប៉ុយហ្នឹងទៅឲ្យសប្បាយអើអីគេបងប៉ុយអើបងភិរុននិងបងសីហានតាអើយអេមកទាំងព្រឹកតែម្ដងហើយនេះបងប៉ុយបងប៉ុយហ៎ឯនេះបងប៉ុយចង់ទៅណាហ្នឹងហ៎អើគេបាំងតបសម្រាប់នៅមុខផ្ទះឯងមិនឃើញសម្រាប់ពេញមុខផ្ទះទេអីអូយបងប៉ុយអាខ្ញុំថាបងប៉ុយមិនបាច់តបសម្រាប់ទេទុកឲ្យខ្ញុំធ្វើវិញណាបងប៉ុយនេះឡើងទៅបដិសម្លៀកបំពាក់ទៅផ្សារឬក៏ទៅវត្តជាមួយពុកម៉ែក៏បានដែរណាតោះអារឿងការងារផ្ទះអស់នេះទុកឲ្យខ្ញុំមកជាអ្នកធ្វើវិញណាបងប៉ុយកំរំអីបងប៉ុយឆាប់ទៅបដិសម្លៀកបំពាក់ទៅណាតែនោះអាចឡើងទៅតាមទ្វារកៅទៅណាបងប៉ុយតែទៅចុះណាបងគ្រប់ជាតិណាណាសូមរួមរស់នឹងជីវ៉ាទៅតាមពាក្យសន្យាស្នេហ៍ថ្ងៃពីបងសន្យាស្ដាប់ក៏ចូលអីឡើយនេះបងចូលរង្វាន់ជាគេរង្វាន់បង
ជាឧត្តមភាពដ៏ល្អឯងទឹកសណ្តែកអង្គរមានសម្រាប់ការសុខភាពល្អសម្រាប់សុខភាពអ្នកនិងក្រុមគ្រួសារហើយគ្រឿងបំមានប្រសិទ្ធភាពបានច្រើនមកមេរូកាដែលផ្សំឡើងពីវីតាមីននិងសារធាតុរ៉ែសំខាន់ៗ12មុខជំនួយខួរក្បាលជំនួយកម្លាំងថ្ងៃសំខាន់ចាប់ផ្ដើមជាមួយមេរូកាបងអូយបងភិរិនបងភិរិនតាលពីមុនណាថាប៉ុណ្ណឹងបច្ចែងជាមួយនឹងអូនសេរីចាទៅវាមិនបានតោះប៉ុន្តែពេលនេះមានណាទៀនដែលស្អាតជាងគេនៅក្នុងផ្ទះនេះត្រូវពីខ្ញុំនោះបងសេរីយ៉ាគេទៅបាត់ហើយទុកឲ្យបងស្រីនេះនៅប្រៅធ្វើអីទៅណោះបន្តានចឹងហីបងភិរិនភិរិនណាមិញនេះខ្ញុំលើបងភិរិននិយាយថាបងភិរិននឹងមកជួយចាំផ្ទះខ្ញុំតាមែនអន់បាទត្រូវហើយលោកពូអ្នកមីងគាត់ធ្វើបុណ្យបញ្ចុះសមានៅឯវត្តចុងភូមិយើងឯណោះអញ្ចឹងហើយគាត់ក៏បានពឹងខ្ញុំហានិសេហានេះមកជួយចាំផ្ទះក៏ព្រោះតែបងពុយបងជួយហើយនឹងអំតយសិតតែចំនួនខ្លាចខ្មោចជាពិសេសនឹងគឺខ្លាចប្រលឹងអូនសេរីយ៉ាតែម្ដងចាអញ្ចឹងបងភិរិនហើយនៅបងសៃហាននេះតែអង្គុយលេងនៅខាងនោះសិនទៅណាចាំខ្ញុំរកទៅទិញមាន់អ្នកស្រុកយកមកស្ងោជ្រក់ហើយនឹងថ្នោតខ្ចីខ្ចីយកមកធ្វើបង្អែមឲ្យបងតាពីពិសានណាម្ល៉េះទេខ្ញុំហៅអ្នកសៃហានៅឈរចែកគ្នាលេងកន្លែងនេះក៏បានដែរអរគុណហើយណាកុំឈរអីណាបងបើឈរយ៉ាងនេះប្រកាសជាចុកជើងស្លាប់ហើយណាចេះចោះបងតាំងពីតែរកកន្លែងអង្គុយស្រួលទៅថ្ងៃនេះកពុយថ្ងៃនេះបងពុយអត់នៅទេថ្ងៃនេះកជួយនឹងបំរើបងតាំងពីមិនឲ្យទាស់ចិត្តទេណាណាទៅរកកន្លែងអង្គុយសិនទៅណាណែនបងនោះតែโอ้โหไม่ก็มาปุ้ยสะอาดอย่างนี้โอ้ยนี่บางเพรินสันตาขย่อมแม่นี่บาดแม่นหายนี่ขย่อมได้เคยบอกปุ้ยสะอาดแบบนี้ติบางปุ้ยบางปุ้ยបងប៉ុយចាំមិននឹងអូយបងប៉ុយអានេះបងប៉ុយកំអាលតែចៅខ្ញុំម្នាក់ទៀតណាបងប៉ុយណាព្រោះខ្ញុំមិនចង់រស់នៅម្នាក់ឯងនោះទេកាជួយហើយនេះនឹងឯងចង់បានយើងចាប់មកបែបនេះអូយបងប៉ុយមានអីណាខ្ញុំឃើញបងបែបនេះខ្ញុំមកស្មានតែបងដកចកាមន់ទៅបាត់ទៅហើយថ្ងៃនេះបងប៉ុយពិតជាស្អាតមែនណាអូយ
បានមិនហើយខ្ញុំក៏ចង់ឃើញបងពុយស្អាតបែបនេះរហូតដែរអើយបងភេរិនបបុយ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 នេះបបុយយ៉ាងម៉េចដែរបបុយបបុយបបុយឆាប់ដល់ខ្លួនណាបបុយបបុយបងភេរិនមានឃើញអីដែរអោះនេះអូនេះនេះស្ទាបមើលមានអីចម្លែកដែរអោះបងបរិនឆ្លៃមកគឺបាទគឺបេះដូងបងពុយប្រហែលជាបេះដូងបងពុយដើរញាប់ជាមុនហើយនេះបងពុយស្អាតបែបនេះបានស្បាយមកពីណាដែរទៅអើយនឹងហើយគឺខ្ញុំនេះគិតថាជូនមីងពូទៅវត្តធ្វើបុណ្យបចុះសេមាអញ្ចឹងហើយតើជាខ្ញុំនេះខំតែងខ្លួនឲ្យស្អាតបន្តិចនឹងណាហើយក៏ទៅយកស្បែករបស់ប្អូនសេរីយ៉ានាងមកពាក់ទេស្អាតដែរអត់យកស្បែកសេរីយ៉ាមកពាក់ក្រែងសេរីយ៉ាគេស្លាប់បាត់ហើយនេះបងពុយមិនខ្លាចខ្មោចទេបាទមិនហើយស្បែកនេះជារបស់អូនសេរីយ៉ាចុះផមងនេះជាផមងរបស់អូនសេរីយ៉ាមែនដែរអត់អត់ណាអឺណែអឺអីបងពុយអើយតែហើយស្បែកនេះគឺជាស្បែករបស់ប្អូនសេរីយ៉ាហើយផមងនេះក៏ជាផមងរបស់ប្អូនសេរីយ៉ាដែរអើយចង់សានល្អពេកភ្លេចគិតទៅថាប្អូនសេរីយ៉ានេះគេស្លាប់បាត់ទៅហើយហើយមិនកើតទេមិនកើតទេកកកកជួយអាចជន់យើងឡើងទឹកទៅខាងលើផ្ទះតតតតដោសំលៀកបំពាក់នេះចេញណាកជួយណាអត់ឆាប់ឡើងទេបបុយពួកបងនេះចាំខ្ញុំនៅនេះហើយណាមកមកកជួយអីឡើងបបុយអើយទៅខ្ញុំកជួយអីឡើងណាអើយបបុយអត់ទេតែខ្ញុំចាំឡើងខាងណាទេអូយក្មួយភារណាហើយមិនមកសួរអំបែបនេះចណាស់អំនេះហើយតើតចង់ឃើញខ្មោចធ្វើស្អីដែរទៅណែកាលពីម្សិលមិញណាអ៊ំបានជួបនឹងក្មួយសេរីយ៉ាម្ដងទៀតហើយគឺជួបនៅពេលដែលអ៊ំត្រឡប់មកពីសែនភ្នោក្មួយសេរីយ៉ាវិញនឹងណាអ៊ំតើនេះគឺជាការសម័យទៅដឹងនៅពេលខ្លះមកពីអ៊ំខ្លាចពេកបានជាចិត្តតែសម័យឃើញសេរីយ៉ាអញ្ចឹងអើយថាអ៊ំចង់ទៀតអីអត់មានទេណែពីដំបូងអ៊ំបានលើកសោសំឡេងក្មួយសេរីយ៉ាហៅអ៊ំអ៊ំច្បាស់ណាស់ណាហើយស្រាប់តែបន្តិចក្រោយមកក៏មកបង្ហាញខ្លួននៅពីក្រោយខ្នងអ៊ំត្មងនេះចុះបន្តមកទៀតសេរីយ៉ាគេបានធ្វើអីខ្លះអូយគេមានតែធ្វើស្អីគេខាន់តែប្រាប់អ៊ំថាគេអត់តន់ស្លាប់ទេណែអូយគេថែមទាំងយកដៃគេមកចាប់ដៃអ៊ំទៀតផងហើយនេះក្មួយតាពីរនាក់គិតមើលតែមើលនៅផ្លូវស្ងាត់ហើយមានគ្នាតែពីរនាក់ហើយអញ្ចឹងបើសិនជាក្មួយវិញនេះជួបនឹងសភាពការបែបហ្នឹងតើក្មួយនេះគិតចាំម៉េចទៅចុះពេលនោះសេរីយ៉ាគេនិយាយថាម៉េចខ្លះអើយនៅមានអារម្មណ៍មកឈរស្ដាប់ដល់ណាទៀតណែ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 សំណាងហើយដាក់អ៊ំខំតដខ្ចល់ហត់មកដល់ផ្ទះនេះហើយហើយក្មួយយាយក្មួយអើយគឺឃើញនៅសោះសោះអញ្ញឹមត្មងហើយនេះមិនតែប៉ុណ្្នឹងទេណាម្សិលមិញនេះអើយអ៊ំបានលើសូសំឡេងសេកដូចជាសេកហៅណែណែក៏ជួយហើយនឹងនាងពួយទៀតផងហើយគឺសំឡេងហ្នឹងណាបានលឺទាំងអស់គ្នាហ្នឹងណាអ៊ំអ៊ំនិយាយអត់មានកុហកទេលោកពូនិងមីងគាត់បាននិយាយប្រាប់ពួកខ្ញុំចឹងដែរ
ទៅពួកខ្ញុំទាំងពីរនាក់ទៅវត្តធ្វើបុណ្យអានាងណែភិរិនតិចលោសេរីយ៉ាគេមិនទាន់ស្លាប់ទេដឹងនេះឯងនិយាយថាម៉េចអ៊ំតយគាត់បានប្រាប់ហើយថាគាត់ជួបសេរីយ៉ាដល់តែពីរដងមែននឹងហើយចុងក្រោយនេះសេរីយ៉ាបាននិយាយជាមួយអ៊ំតយថាគេនៅមានជីវិតទេឯសាគិតទៅមើលខ្មោចឯណាដែលមកនិយាយឆ្លងឆ្លើយជាមួយមនុស្សបាននោះហើយកាលពីម្សិលមិញនេះលោកពូអ្នកមីងក៏បានលើសេរីយ៉ាហៅឈ្មោះបងពុយហើយនៅមកជួយទៀតផងព្រោះថាសាកសពក្មេងស្រីដែលបានដែលទឹកនោះគឺលោកអ៊ំគាត់ចំណាំច្បាស់ណាស់ថាស្លៀកពាក់សម្លៀកបំពាក់ដែលកូនស្រីរបស់គាត់ស្លៀកពាក់ចញឹកញាប់ប៉ុន្តែដោយសារតែសាកសពនោះវាស្អុយរលួយបន្ទាប់ពីនោះមកអូនសេរីយ៉ាក៏បាត់ខ្លួនជារៀងរហូតហើយមិនដឹងថាអ៊ំនេះមានកញ្ចៅចង្អាយនឹងមកដុំណាទេបានជាអ៊ំចេះតែមើលឃើញខ្មោចអញ្ចឹងនោះខ្មួយយ៉ានេះបើសិនជាខ្មួយសេរីយ៉ានឹងនៅហួហើយមិនដឹងជាគេនឹងតែលាក់ខ្លួននៅណាទេនេះចិត្តមួយខែហើយណាអត់ទាន់ឃើញគេត្រឡប់មកផ្ទះវិញទេឥឡូវនេះមិនត្រឹមតែអ៊ំតយម្នាក់ទេដែលបានឃើញអូនសេរីយ៉ាម្ដាយកណារីនិងកណារីក៏គេបានអះអាងថាបានឃើញសេរីយ៉ាដល់ផ្ទាល់ភ្នែកដែរនៅមានមនុស្សជាច្រើនអ្នកទៀតដែលនិយាយដូចគ្នាគឺគេបានឃើញសេរីយ៉ាទូលក្រមាមានស្លៀកក្បិននិងពាក់អាវដែលវែងទៀតផងអឺនៅហើយនឹងហើយឲ្យតាអ៊ំជួបនាងពេលណាក៏ឃើញនាងស្លៀកសម្លៀកបំពាក់នឹងឯងខ្ញុំនៅតែមានអារម្មណ៍ថាសេរីយ៉ានៅមានជីវិតនេះបើខ្ញុំបានជួបសេរីយ៉ាវិញខ្ញុំនឹងសួរគេឲ្យច្បាស់លាស់តែម្ដងការពីម្សិលមិញនេះណាក្រាន់តែម៉ែផ្ដាំនិយាយពីរឿងខ្សែកមួយខ្សែនោះប្រពន្ធនិងម្ដាយក្មេងរបស់កូនគេដូចជាខឹងជាមួយនឹងម៉ែខ្លាំងណាស់ម៉ែហើយចុះម៉ែលើករឿងខ្សែកនោះមកនិយាយទៅស្អីទៀតមិនអើនិយាយមិញបានទៅកូនមានតែប្តីប្រពន្ធពីរនាក់ហើយក៏ដេកនៅក្នុងបន្ទប់ជាមួយគ្នាតែទីបំផុតណាក៏មិនដឹងថាខ្សែកនោះបាត់ទៅណានេះកូនត្រូវតែគិតឲ្យសមហេតុសមផលបន្តិចទៅមើលថាតាព្រលឹងខ្មៅរបស់នាងសេរីយ៉ានោះវាអាចលូកដៃទៅយកខ្សែកបន្តោងព្រះនោះបានទេបានអញ្ចឹងម៉ែគិតថាគឺជានរណាគេរីក៏ចង់ជាប់ប្រកាន់ទៅលើអូនកណារីអាម៉ែបើមិនមែនជាកូនកណារីទេនោះតើនៅមាននរណាទៀតក៏ព្រោះតែខ្សែកនោះវាមានតម្លៃខ្លាំងណាស់គ្រាន់តែត្បូងពេជ្រណាស់ដែលម៉ែយកទៅដាំធ្វើជាបន្តោងនោះគឺមានចំនួនជាង20គ្រាប់ឯណោះនេះកូនគិតទៅមើលទោះបីជាចៅវាឃើញក៏វាចង់បានដែរតែខ្ញុំមិនជឿទេម៉ែខ្ញុំមិនជឿថាអូនកណារីគេធ្វើចិត្តជាមួយខ្ញុំនោះទេបានអញ្ចឹងកូនចាំសង្កេតមើលតទៅទៀតទៅម៉ែចង់និយាយប្រាប់កូនតែប៉ុណ្ណឹងទេThank you.
ីក្រៅពីសាឆ្នាំបន្តិចទៅណាខ្ញុំបានលើចូលទៅក្នុងភូមិហើយក៏បានជួឆ្នាំនេះពីលោកគ្រូដែលផ្សំឆ្នាំពកែម្នាក់ណាល្វីងខ្លាំងណាល្វីងណាអត់ទេលោកពិសាអស់ទៅណាលោកភូរីដើម្បីចាប់បានតិចខ្លួនណាអរគុណហើយដែលបានបារម្ភពីខ្ញុំតែព្រោះតែខ្ញុំមិននៅទីនេះរំខានលោកភូរីនឹងណាតើបានជាលោកភូរីត្រូវទៅទឹកភ្លៀងអស់សម្រាប់សិនទៅណាចាំខ្ញុំទៅដាំបបរទុកជូនលោកពិសាអូសេរីយ៉ាឈប់សិនលោកភូរីកាត់អីហ្នឹងខ្ញុំដូចជាវិលមុខណាលោកភូរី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 កាត់អីហ្នឹងលោកភូរីលោកភូរីលោកភូរីកាត់អីហ្នឹងលោកភូរីលោកភូរីដឹងខ្លួនឡើងលោកភូរីលោកភូរីតើកាត់យ៉ាងម៉េចទៅខ្ញុំអើយលោកភូរីលោកភូរីអើយកាត់យ៉ាងម៉េចទៅលោកភូរីដឹងខ្លួនឡើងលោកភូរីលោកភូរីលោកភូរីលោកគ្រូអើគឺភ្នំមួយនោះហើយណាអើគឺខ្ញុំពីអ្នកម្ដាយនឹងកូនឈរចាំលោកគ្រូនៅទីនេះហើយលោកគ្រូឆាប់ចូលទៅហើយធ្វើកិច្ចរបស់លោកគ្រូភ្លាមទៅអេក្រែងអ្នកស្រីថាអ្នកនឹងយកឈ្នះលើបលឹងខ្មោចស្រីម្នាក់នោះហើយបើអ្នកស្រីមិនចូលទៅជិតផងនោះខ្ញុំមិននឹងដឹងទៅថាអ្នកស្រីចាប់បានអ្វីនោះក្រែងខ្ញុំប្រាប់លោកគ្រូហើយតើថាខ្ញុំត្រូវការឲ្យលោកគ្រូនេះតែខាប់ប្លឹងរបស់វាយ៉ាងមិនចង់ទុកដើម្បីកុំឲ្យវានេះដាក់ទៅលងបន្លាចអ្នកស្រុកអ្នកភូមិទៀតនោះអីឲ្យឆាប់ឡើងទៅតិចលគ្រួសាររបស់គេមកតន់វិវរហើយឲ្យឆាប់ឡើងទៅលោកគ្រូនៅចាំអីទៀតតាំងពេលនេះស្ងាត់ល្អសង្ឃឹមថាលោកគ្រូនេះនឹងមិនរត់ចោលភ្នោដោយកាលពីលោកគ្រូមុនមុននោះទេអូកុំទៅព្រួយខ្ញុំមិនដាច់ជាខ្លាចខ្មោចទេមិនតែខ្មោចទីដែលខ្លាចខ្ញុំចាំទៅមើលទៅល្បីឋាននាងប៉កែណាស់មែនទេអាយបង្ហាញខ្លួនដល់អ្នកដតីទាំងកណ្ដាលថ្ងៃឋានទៀតផង
ណាការប្រតិខ្ញុំមកនេះគឺមកតាមគេបខំទីខ្ញុំមិនបានមកចង់ចង់អាធិតអីជាមួយទីសូមប្រាប់តាមត្រង់ទៅចុះណាមុនអាគមរបស់ខ្ញុំនេះគឺចេះតែតែនិយាយតែប៉ុណ្្នឹងទេមិនចាំបាច់បង្ហាញខ្លួនដល់ខ្ញុំឃើញនោះទេខ្ញុំសូមនិយាយគ្នាមុនណានឹងបងថាយើងនឹងកាន់តែគ្នារហូតទៅនេះសង្ឃឹមថាលោកគ្រូម្នាក់នេះមិនដូចជាលោកគ្រូមុននោះទេមើលតែគាត់ណាដូចជាពូកែជាងលោកគ្រូមុនឆ្ងាញ់ណាស់បើគាត់ទេប៉ះហើយជាកំពុងតែសោតមុនហើយណាម៉ែហើយបើសិនជាគាត់អាងថាបយកព្រលឹងរបស់នាងសេរីយ៉ាមកចង់ទុកបាននោះបងសាធិនណាគាត់ច្បាស់ជាត្រឡប់មកផ្ទះវិញជាមិនខាននោះទេគេចាមិនក៏ស្អុយយ៉ាងនេះហើយស្បៃនរណាគេស្បៃនរណាគេគឺស្បៃដែលខ្ញុំជួបខ្លួនរាល់ថ្ងៃហ្នឹងណាលោកគ្រូសំឡេងសំឡេងនរណាគេនេះជាសំឡេងមនុស្សស្រីហើយសំឡេងចេញមកពីណាមកនរណាគេនៅក្នុងខ្លោអីណាណែកូនប្រកាសជាបំផ្លាញពលឹងរបស់វាបានហើយយើងណាស់មិនចោះចាញ់ឯងទេនាងសេរីយ៉ាម៉ែម៉ែមកលោកគ្រូតាបាត់ហើយថាម៉េចអេអេចុះគេតាបាត់ហើយអញ្ចេះនេះគេជាបំបាំងកាយទៅដឹងឯកូនអូយម៉ែប្រហែលជាមិនស្រួលហើយណាម៉ែមកតែលោកគ្រូម្នាក់នេះរត់លឿនជាងលោកគ្រូមិនទៅទៀតហ៎រត់ទេចាបើមិនរត់ហេតុអីក៏មិនឃើញគាត់អើយកូនកណ្ណារីចាបាក់គ្រូម្នាក់នោះគេរត់បាត់ទៅហើយនោះហើយចុះពួកយើងម៉ែកូននេះចាំអីទៀតទេកូនម៉ែថាម៉េចអើយកណ្ណារីនៅចាំអីទៀតគឺរត់នឹងណាកូនទៅអើយអើយអើយអលឹងតើម៉ៃស្របបងមើលម៉ៃចាំខ្ញុំផងអើយខ្មោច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 ឡើងស្អីហ่ะអើយខ្ញុំហើយនឹងកូនរបស់ខ្ញុំតាអូយគឺនេះទាំងពីរទេហីមិនក៏មកជន់ខ្ញុំអញ្ចឹងខ្ញុំកំពុងតែធ្វើពិធីសូត្រហៅខ្មោចនឹងណាធ្វើពិធីស្អីទៅហ៎សូត្រហៅខ្មោចស្អីគេទៅហើ
ចុះមុននេះគឺហេតុអីក៏ស្រេចឲ្យគេជួយបើគឺមកពីហេតុនឹងកូនហ្នឹងនាំគ្នាមករត់ជន់ខ្ញុំធ្វើស្អីទៅតោះអ្នកឯងនេះគ្រាន់តែបោកប្រាស់ខ្ញុំទេមិនប៉ិតមិនគឺមិនប៉ិតទេខ្ញុំនៅតែហើយហើយមើលចាស់គ្រាន់តែថ្នោតទុំជ្រុះសោះហ្នឹងណាក៏រត់បាត់ទៅហើយហេតុអីក៏ខ្ញុំនេះចេះតែជួបនឹងគ្រូបោកប្រាស់អញ្ចឹងណាម៉ែចុះចឹងនៅធ្វើអីទៀតតិចលោកមានសេរីយាភាពបង្ហាញខ្លួនដល់ពេលនោះតើបានអ្នកណាជួយ